លាយហើយប្រិយឈើខ្មែរលោកប៊ិនការពារមិនឈ្នះពីក្រុមអ្នកមានអំណាចតាមកັບបំផ្លាញទេលោកតាន់កំសួរដែលតែងតែធ្វើកិច្ចការសប្បុរសធម៌ជាច្រើននោះនៅថ្ងៃនេះបានថ្លែងសារអាណិតលោកប៊ិនដែលនាំប្រពន្ធកូនមករស់នៅស្រុកខ្មែរដើម្បីការពារនិងអភិរក្សប្រិយឈើដែលត្រូវក្រុមមួយក្តាប់តូចបំកំពុងបំផ្លិចបំផ្លាញនោះថាបេនអើយនៅទៅស្រុកលោកវិញទៅលោកការពារមិនឈ្នះទេលោកតាន់កំសួរនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2020នេះលោកតាន់កំសួរបានបង្ហោះសារថាអរគុណដែលខំប្រឹងដុតអរគុណដែលខំប្រឹងកັບទន្ទ្រានអរគុណដែលអាជ្ញាធររុញច្រានបញ្ហាទាំងនេះដាក់គ្នាដោយគ្មានអ្នកណាទទួលខុសត្រូវអរគុណគ្រប់យ៉ាងដែលបានផ្ដល់ឲ្យភ្នំថ្នោតលោកកំសួរបន្ថែមថាបេនអើយទៅស្រុកលោកវិញទៅលោកតែងតែឯងការពារមិនឈ្នះទេគ្មានអ្នកណារវល់ជាមួយលោកទេប្រយ័ត្នសូម្បីតែអាយុជីវិតក៏រក្សាមិនបាននាំប្រពន្ធកូនត្រឡប់ទៅស្រុកវិញទៅខ្ញុំហត់ជំនួសលោកណាស់គួរបញ្ជាក់ថាលោកបេនដេវីសគឺជាជនជាតិអាមេរិកកាំងដែលមានភរិយានិងកូន2នាក់បានសម្រេចចិត្តមករស់នៅស្រុកខ្មែរដើម្បីការពារអភិរក្សប្រិយឈើនៅស្រុកខ្មែររយៈពេល20ឆ្នាំមកហើយដោយប្រើប្រាស់ថវិកាតលខ្លួនលោកបេនធ្លាប់លើកឡើងថាលោកមិនស្ដាយក្រោយឡើយដែលលោកជ្រើសរើសផ្លូវមួយនេះលោកបានលះបង់អស់ហើយដើម្បីថែរក្សាប្រិយឈើនៅក្នុងប្រទេសកម្ពុជាហើយលោកសង្ឃឹមថាប្រជាជនកម្ពុជានឹងទាំងអស់នឹងយល់ពីតម្លៃនៃការលះបង់នេះហើយនាំគ្នាចូលរួមថែរក្សាប្រិយឈើហើយឈប់កាប់បំផ្លាញប្រិយឈើតទៅទៀតទៅ